ដោយឡែកចាប្រធានមន្ត្រីអប់រំយុវជននៅកីឡាខេត្តកំពង់ចាមបានរំពឹងថាការប្រឡងបាក់ឌុបនៅឆ្នាំនេះអាចមានសង្ឃឹមថាជាប់ជាង 70%ពីមួយឆ្នាំទៅមួយឆ្នាំការប្រឡងសញ្ញាបត្រមធ្យមសិក្សាទុតិយភូមិត្រូវបានក្រសួងអប់រំយុវជននិងកីឡាយកចិត្តទុកដាក់ដោយរឹតបន្តឹងកម្រិតគុណភាពជាមួយគ្នានោះក៏មានអង្គភាពប្រឆាំងអំពើពុករលួយចូលរួមតាមដានអំពីសកម្មភាពប្រឡងផងដែរសម្រាប់ខេត្តកំពង់ចាមបេក្ខជនប្រឡងគឺមានចំនួនសរុបជាង 8ប៉ុណ្ណេះជាមួយគ្នានោះឯកឧត្តមបុនចិន្ទាអភិបាលខេត្តចៅអមដំណើរដោយមន្ត្រីក្រសួងអប់រំយុវជននិងកីឡាព្រមទាំងអង្គភាពប្រឆាំងអំពើពុករលួយនាថ្ងៃទី5ចាស់នៃការផ្ដំដំបូងនៃការប្រឡងថ្នាក់ទី12នេះបានអញ្ជើញបើកចាស់វិញ្ញាសានៅមណ្ឌលវិទ្យាល័យព្រះសីហនុក្រុងកំពង់ចាមហើយក៏នៅតាមមណ្ឌលប្រឡងនីមួយៗចាស់គឺមានកម្លាំងសមត្ថកិច្ចយាមល្បាតតឹងរឹងផងដែរ ដែលលោកលីមេសានប្រធានមន្ត្រីអប់រំយុវជននិងកីឡាព្រមទាំងអង្គភាពប្រឆាំងអំពើពុករលួយនាថ្ងៃទី5ចាស់នៃការផ្ដំដំបូងនៃការប្រឡងថ្នាក់ទី12នេះបានអញ្ជើញបើកចាស់វិញ្ញាសានៅមណ្ឌលវិទ្យាល័យព្រះសីហនុក្រុងកំពង់ចាមហើយក៏នៅតាមមណ្ឌលប្រឡងនីមួយៗចាស់គឺមានកម្លាំងសមត្ថកិច្ចយាមល្បាតតឹងរឹងផងដែរ ដែលលោកលីមេសានប្រធានមន្ត្រីអប់រំយុវជននិងកីឡាព្រមទាំងអង្គភាពប្រឆាំងអំពើពុករលួយនាថ្ងៃទី5ចាស់នៃការផ្ដំដំបូងនៃការប្រឡងថ្នាក់ទី12នេះបានអញ្ជើញបើកចាស់វិញ្ញាសានៅមណ្ឌលវិទ្យាល័យព្រះសីហនុក្រុងកំពង់ចាមហើយក៏នៅតាមមណ្ឌលប្រឡងនីមួយៗចាស់គឺមានកម្លាំងសមត្ថកិច្ចយាមល្បាតតឹងរឹងផងដែរ ចំពោះសិស្សដែលជាប់នីតិអេក៏នឹងមានការកើនឡើងជាងឆ្នាំកន្លងទៅផងដែរចា៎នេះគឺជាការលើកឡើងនិងជាការសន្និដ្ឋានរបស់លោកលីមេងសានប្រធានមន្ត្រីអប់រំយុវជននិងកីឡាខេត្តកំពង់ចាមហើយនៅក្នុងឱកាសនៃការបើកវិញ្ញាសាឯកឧត្តមបុនចិន្ទាអភិបាលខេត្តកំពង់ចាមមានប្រសាសន៍ថាក្មួយៗបានខិតខំប្រឹងប្រែងរៀនសូត្រជាក្រេបយកចំណេះដឹង អស់រយៈពេលជាង10ចា12ឆ្នាំមកហើយហើយនៅថ្ងៃនេះត្រូវបញ្ចេញសមត្ថភាពឲ្យអស់ចាព្រោះថាគោលការណ៍របស់ក្រសួងអប់រំយុវជននិងកីឡាគឺបានលើកឡើងថាចាអ្នកចេះគឺជាប់អញ្ចឹងអ្នកមិនចេះគឺតែលទ្ធផលហើយចាបាទតែចេះជាប់ហើយចា